ខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តស្វែងរកនិងបកស្រាយអ្វីដែលជាចម្ងល់របស់ខ្ញុំផ្ទាល់មានរឿងមួយដែលខ្ញុំតែងតែឆ្ងល់ជាប្រចាំនោះគឺដំណើរការនៃការរចនារូបភាពនីមួយៗតើវាមានលក្ខណៈបែបណាហើយគេអាចធ្វើវាដោយរបៀបណារឿងជារឿយៗដែលខ្ញុំតែងតែធ្វើនោះគឺមើលវីដេអូដែលទាក់ទងទៅនឹងការ design ការរចនាមើលរូបភាពស្អាតៗជាគំរូដែលគេបានផុសនៅលើ website នេះហើយនេះគឺជា poster ដែលខ្ញុំនឹងធ្វើការ design នៅថ្ងៃនេះHello សួស្តីអ្នកគ្នាជួបគ្នាម្ដងដែរជាមួយខ្ញុំណែនហើយថ្ងៃនេះយើងនឹងមកនិយាយអំពីការធ្វើ poster ម្ដងទៀតហើយខ្ញុំមានរូបមួយដែលខ្ញុំយកចេញពីអ៊ីនធឺណិតណាគឺរូបមួយនេះហើយខ្ញុំបាន design ចេញជាposter បែបនេះអញ្ចឹងឥឡូវយើងនឹងទៅមើលទាំងអស់គ្នាថាតើប្រសិទ្ធនៃការ design ហ្នឹងវាបែបណាខ្លះអញ្ចឹងចូលមកដល់ផ្ទាំងកិច្ចការរបស់យើងខ្ញុំឃើញថាយើងមានជា dop Starbucks មួយដែលខ្ញុំយកមកពីអ៊ីនធឺណិតណាហើយគឺវាមានរូបរាងបែបនេះនៅពេលដែលខ្ញុំយកចេញពីអ៊ីនធឺណិតមកអញ្ចឹងណាហើយអីដែលចម្បងហ្នឹងគឺមុននឹងធ្វើការ design ខ្ញុំចង់ឲ្យអ្នកនរគ្នាដឹងពីខ្លះពី perspective ដែលយើងត្រូវមើលពី product អញ្ចឹងណាអញ្ចឹងឧទាហរណ៍ដូចជាposter មួយនេះដែលខ្ញុំធ្វើហ្នឹងគឺ perspective ហ្នឹងគឺយើងមើលរៀងពីក្រោមឡើងទៅលើបានន័យថាយើងមើលទៅកាន់ product ហ្នឹងអញ្ចឹងណាគឺដូចជាពីក្រោមឡើងទៅលើអញ្ចឹងណាអញ្ចឹងដើម្បីអាច design ប្រភេទដែល perspective បែបហ្នឹងបានយើងត្រូវរក dop ណាតែឬក៏កំប៉ុងណាដែលវាមាន perspective រៀងពីយើងមើលពីក្រោមឡើងទៅលើអញ្ចឹងខ្ញុំមាន dop cafe នេះមួយហើយខ្ញុំត្រូវកាត់ background វាចេញអញ្ចឹងដើម្បីអាចកាត់ background ចេញជាមួយនឹង dop ដែលមានរូបរាងបែបនេះយើងអាចប្រើ tool ផ្សេងដែលយើងចេះណាប៉ុន្តែសម្រាប់ខ្ញុំប្រើជាមួយនឹង pen tool ដើម្បីយកមកកាត់ជាមួយនឹង dop មួយហ្នឹងឥឡូវយើងធ្វើការកាត់ dop មួយហ្នឹងសិនទៅអញ្ចឹងខ្ញុំបានធ្វើការគូសនៅជុំវិញ dop នឹងរួចហើយដើម្បីអាចកាត់ background បានយើងត្រូវ load selection ចេញពី line ដែលខ្ញុំគូសជាមួយនឹង pen tool ហ្នឹងអញ្ចឹងដើម្បីអាច load selection បានយើងចុច command មួយមកហើយ select នៅលើ layer របស់ pen tool ហ្នឹងបន្តមកទៀតយើងចូលនៅលើ layer របស់ dop ហើយយើងចុចកន្លែង icon មួយនេះដូច video មុនដែរគឺ icon layer មកយើងចុចមកគឺយើងអាចកាត់ background រួចជាស្រេចអញ្ចឹងខ្ញុំទាញ dop មួយហ្នឹងចូលទៅកាន់ផ្ទាំងកិច្ចការរបស់យើងណាអញ្ចឹងឥឡូវខ្ញុំនឹងចាប់ផ្ដើមគូសតម្រូវនៃ dop cafe ហ្នឹងណានេះយើងគូសជាមួយនឹង shape នេះអញ្ចឹងឥឡូវយើងសាកគូសមើលខ្ញុំបង្កើតជាមួយនឹង layer ថ្មីមួយបន្តមកទៀតខ្ញុំយកជាមួយនឹង pen tool ដដែលហើយខ្ញុំធ្វើការគូសមកហើយឃើញថាកន្លែងនេះគឺពណ៌ស្រាលអញ្ចឹងខ្ញុំធ្វើការដូរពណ៌វាមកដាក់វារៀងស្រាលបន្តិចមកយើងអាចធ្វើការបដិបពីពណ៌ហ្នឹងហ្មងទៅពណ៌រៀងស្រាលបន្តិចហើយខ្ញុំបង្កើតជាមួយនឹង layer មួយទៀតបន្តមកទៀតខ្ញុំគូសជាមួយនឹង pen tool មួយទៀតមកយើងអាចធ្វើការចុច shift ឲ្យជាប់ទៅហើយចុច shift ឲ្យជាប់ហើយយើងចុចមួយមកគឺវានឹងទទួលបានជាមួយនឹងline របស់ pen tool មួយដែលត្រង់ហ្មងចឹងកន្លែងនេះគឺពណ៌រៀងចាស់ហើយបន្ទាប់ពីយើងគូសហើយយើងអាចធ្វើការសេរីជាមួយនឹង shape នឹងដែរដោយយើងចូល tool មួយនេះគឺ direct selection tool អញ្ចឹងយើងធ្វើអាចចុចមួយកន្លែងនេះមកហើយយើងអាចសេរីវាបន្តិចមកឃើញថាកន្លែងនេះរៀងវែងបន្តិចតោះឥឡូវយើងនឹងបង្កើតជាមួយនឹងផ្ទៃមេឃដែលនៅពីខាងក្រោយនៃdop ហ្នឹងណាអញ្ចឹងឥឡូវយើងបង្កើតជាមួយនឹង layer ថ្មីមួយមកយើងចូលជាមួយនឹង gradient tool អូខេយើងយក basic តមកទៀតយើងធ្វើការអូសពីក្រោមឡើងទៅលើមកអូខេយើងក៏អាចធ្វើការដូរជាមួយនឹងពណ៌នៃ gradient tool ហ្នឹងដែរ
hai bên đặt mơn tịch tới kinh thà càng còng nó cứ hiện so tích chính những ai đọc bỏ so mau hai càng lớn cứ bỏ tay mấy chân chẳng chọt mùi mất ok lâu dân bạc cao cho mùi nâng tay mấy bàn hái hai bắt một tiết dân nên thua ca bạc cao cho mùi nâng set đồ ní bạc cao cho mùi nâng set đồ nâng hai dân nâng bạc cao cho mùi nâng bật thêm cho mùi nâng lighting bật thêm tiết và đây muốn nâng dân bạc cao cho mùi nâng shadow ní dân miền mùa hạt bảo vía đào dân thở mơ bị một bình lưới thả tao bình lưới này object mình nâng từตัวbàn bình lưới mà bị hàng ná hay sờ máu cua tài che tranh thật hàng nè chẳng đôi đọp mùi nhìn chẳng dương bình đặt mơn tích tới cứ từตัวbàn một bình lưới mà bị hàng lưới hàng xuê máu hay che từ hàng đám hô đào màu cái lại đại ở ai từตัวbình lưới bàn chẳng chụp pua sờ máu gần dần này nó bê đại che tranh bị hàng xuê màu hàng đám chẳng sờ máu đấy co che bị khổm đấy bị xuê màu đám đại chẳng nè chẳng là lợi dương và cả cho mùi nâng sờ máu mùi tới chẳng sờ máu nhung phơi cho mùi nâng pen thôi đã đá hai nhung và cả cho mùi nâng lây giờ tụi mày muối hai nhung chơi cái lại này muối chơi cái lại này muối chơi cái lại này hai chơi cái lại này hai nhung đã cho mùi nâng bọt màu ok chẳng vừa tàu mà tiết nhung kênh thao quy hiện cho bà bế chẳng nhung châu cho mùi nâng property máu property này cái lại nè chứ nhung châu cho mùi nâng property máu hai tiền fader này mình tịch máu tầm mấy cũng oi vì mơ tới kèm nâng vì cho bà bế của thò mà đá sơ máu cái lại kèm viết cứ ập dây cho bà màn thế tàu mà tiết nhung thò mà đá sơ máu cứ thời che bị kháng mô sào chẳng dương thử vừa mất ở bia bị kháng mô sào được nè chẳng ai nâng bọc cao cho môi nâng mà môi máu chú bữa tạch nạch nâng gư miên tạch nạch trở những ai vô brush một hạt về các bạn được gọi bà sân chìa nhóm nhung cho chật và cả mà oi laser đại nhung cung cho môi nâng pen thu nâng môi máu và tổng mà tiết nhung châu tờ cán nè cái đèn thủ và tổng mà tiết dương chưa được vô basic máu hay vô bò so khám mạo just đánh miệng mắt cứ thời ca bò so hay nâng khám mạo bò khám mạo bên đây tha dương nâng lẹ cho mùi nâng cả lại na muối để vì miền bò khám mạo nâng hay bò so cứ viên nâng bằng hai nơi trong cả lại na muối để mặt nâng miền tây bò so lấy dương thưa ca ố ok lợi nhung thua cả OP Sway mà đam hết hai đôi nhung vậy mình chẳng tha cái lại na đại miền bọc má gư viên nâng bát cái lại bọc má nâng hay cái lại na đại miền bò xó cứ viên nâng hàng cho mùi nâng object nâng đôi mưa cái lại laser này chạy đài chẳng cứ cái lại này cứ cái lại bọc má hay cái lại này cứ cái lại sò hai viên nâng đập hàng cho mùi nâng tây này sẽ màu nâng chẳng nhung ai OP màu bên nâng hai kênh tha sơ máu này hiện làng vết chẳng nhưng ai bà thôi cho môi nâng opacity ní mình tích máu ok nhưng mà time để tiền máu chẳng nhìn tha nhôm vô bọc bên ní hơi môi tiết khơi tha cái lại bọc phục bình lưới này thò mà đá bình lưới chả tranh màu bị hàng chuối tại hàng đàm chẳng chú bà chia cái lại ní cứ vì mình sắp hiệp lư hai cái lại ní hiện giảm tịch tam đại duration này bình lứa nè chẳng nhầm ai đã xa ra cái lại ní vì hiện lư trong smart này chẳng nhầm ai bà thấy cho môi nâng sầm màu tích tiết đam mê ở vì mà tới mình hiệp xì cái này nè chẳng nhầm cho lơ laser đọc nâng môi mát hai nhầm bà cả laser thầm mấy tiết và tổ một tiết nhầm thua cả clipping mà quý những ai cho option này cho hái khơi sự nhà bồi ní dân cho màu xoay mùi các bạn được rồi dân cho màu đam muối hơi
យើងធ្វើការរកពាក្យថា create clipping mask អូខេនេះ create clipping mask អញ្ចឹងបន្ទាប់ពី create clipping mask ហើយដើម្បីអាចបង្កើតបានខ្ញុំចូលចិត្តយក gradient tool យកមកធ្វើអញ្ចឹងខ្ញុំចូល gradient tool មកហើយខ្ញុំយកកន្លែងនេះហើយខ្ញុំអូសពីឆ្វេងពីស្ដាំទៅឆ្វេងហើយយើងអាចរំកិលgradient tool នឹងនៅចំចំណុចណាបានដែលយើងគ្រាន់តែចុច space មកយើងអាចអូស gradient tool នឹងបានបន្តិចមកហើយខ្ញុំដាក់ប៉ុណ្នេះបន្តមកទៀតវារៀងចាស់ពេកខ្ញុំអាចបន្ថយ opacity វាបន្តិចមកកុំឲ្យវាខ្លាំងពេកចឹងគេថាប៉ុណ្នេះវារៀងស៊ីគ្នាជាងមុនដោយសារតែ direction បន្លឺគឺមកពីខាងលើខាងឆ្វេងមកខាងស្ដាំចឹងដោយសារឃើញជាមួយនឹងកន្លែងនេះខ្ញុំចង់ថែមបន្លឺតិចទៀតអញ្ចឹងបើថែមបន្លឺតិចទៀតយើងអាចចូលជាមួយនឹងកន្លែងនេះកន្លែងពងមូលដែលមានចំណិតដូចប្រច័ណ្ឌហ្នឹងដែលមានអក្សរថា create new fill or adjustment layer អញ្ចឹងយើងចូលកន្លែងហ្នឹងមួយមកហើយខ្ញុំយកពាក្យថា brightness and contrast អញ្ចឹងបន្តមកទៀតខ្ញុំអាចធ្វើការ clipping មួយសិនមកហើយខ្ញុំចុចពីរដងនៅលើនេះខ្ញុំអាចបន្ថែមជាមួយនឹងពន្លឺបន្តិចមកបន្តមកទៀតឃើញថាវាចូលទៅទាំងអស់អញ្ចឹងខ្ញុំអាចធ្វើ comment អាយមកដើម្បីលាក់ជាមួយនឹងពន្លឺនឹងវិញហើយបន្តមកទៀតខ្ញុំប្រើប្រាស់ជាមួយនឹង brush tool ដើម្បីផាត់បង្ហាញកន្លែងណាដែលខ្ញុំចង់ឲ្យវាមានពន្លឺហ្នឹងអញ្ចឹងខ្ញុំអាចចុចអក្សរ B មកចេញជា brush tool មកបន្តមកទៀតខ្ញុំអាចឃើញថាកន្លែងហ្នឹងគឺជាកន្លែងដែលយើងអាចស្រែកជាមួយនឹង brush បានដោយមិនសិនបើយើងដាក់ពណ៌សគឺមានន័យថាបង្ហាញដាក់ពណ៌ខ្មៅបានន័យថាលាក់វាចេញអញ្ចឹងឥឡូវខ្ញុំចង់បង្ហាញខ្ញុំដាក់វាពណ៌សមកអញ្ចឹងខ្ញុំអាចផាត់តិចមកដើម្បីបង្ហាញជាមួយនឹងពន្លឺហ្នឹងហើយយើងបិទភ្នែកបើកភ្នែកបើកភ្នែកអូខេប៉ុណ្នេះអូខេប៉ុណ្នេះខ្ញុំគិតថារៀងគ្រាន់បើហើយអញ្ចឹងយើងធ្វើការ copy ធ្វើដបមួយទៀតដែលនៅតូចណាដបតូចនៅខាងក្រោយហ្នឹងណាអញ្ចឹងខ្ញុំអាច copy ទាំងស្រមោលទាំងពន្លឺនឹងដាក់មកតមកទៀតខ្ញុំអាចធ្វើវារៀងទូនទៅហើយយើងដាក់ពីក្រោយមួយទៀតអ្នកនរគ្នាយើងត្រូវដឹង perspective មួយទៀតថានៅពេលដែលយើងឃើញដបនៅខាងមុខណាដបមួយនៅខាងមុខគឺច្បាស់ជាធំជាងដែលដបមួយនៅខាងក្រោយនៅពេលដែលយើងមើលពីផ្នែកតេទៅណាអញ្ចឹងយើងអាចធ្វើការដាក់ដបខាងក្រោយហ្នឹងឲ្យរៀងទូជាងដបនៅខាងមុខណាគេថាវាមានជាមួយនឹងពន្លឺនឹងស្មៅតិចហើយប៉ុន្តែវាអត់មានជាមួយនឹងស្មៅខាងក្រោមនេះអញ្ចឹងយើងអាចធ្វើការគូសជាមួយនឹងស្មៅបន្ថែមជាមួយនឹងដបនឹងបានអញ្ចឹងខ្ញុំធ្វើការបង្កើតជាមួយនឹង layer ថ្មីមួយទៀតមកហើយខ្ញុំប្រើប្រាស់ជាមួយនឹង pen tool ដដែលដើម្បីគូសអញ្ចឹងខ្ញុំគូសពីនេះមកគូសពីនេះមកប៉ុណ្នេះតមកទៀតយើង set ដាក់ពណ៌ខ្មៅមកហ
ហើយបន្តមកទៀតយើងអាចតឡើងជាមួយនឹង fader នេះបន្តិចកុំឲ្យវារៀងច្បាស់កែមរៀងច្បាស់ពេកបន្តមកទៀតយើងបង្កើតជាមួយនឹងម៉ាស់វាមួយមកហើយយើងចូល gradient tool ហើយយក black and white ហើយយើងអូសបន្តិចមកយកបន្តិចមកយើងអាចចុចកន្លែងនេះ reverse មកក៏បានដែរបន្តិចមកនៅសារតែវារៀងច្បាស់ពេកយើងអាចតម្លាក់ opacity វាបន្តិចមកអូខេនេះចឹងបើសិនបើយើងមើលទៅ poster គំរូរបស់យើងឃើញថាវាមានស្មៅកន្លែងនេះបន្ថែមទៀតអញ្ចឹងដើម្បីអាចបង្កើតជាមួយនឹងស្មៅកន្លែងនឹងបន្ថែមទៀតបានយើងអាចសម្រាប់តិចនេះខ្ញុំអាចចុចទៅលើដបនេះមួយមកបន្តមកទៀតយើងបង្កើត layer ថ្មីមួយហើយ clipping mask មកចូល gradient tool ទៅដែរកន្លែង basic កន្លែងនេះយើងអាចអូកន្លែងនេះយើងអាចអូមកឃើញថាបានគូសំហើយកន្លែងនេះរៀងណាត់ពេកខ្ញុំអាចបន្ថយបន្តិចមកដើម្បីវារៀងលើបន្តិចមកវារៀងងាត់ពេកបន្តមកទៀតយើងឃើញថាគេមានជាមួយនឹងពពកនេះអញ្ចឹងយើងអាចដោយសារតែពពកនេះខ្ញុំមានស្រាប់ដោយសារតែខ្ញុំបានទាញយកវាចេញពី prepick អញ្ចឹងយើងអាចទាញជាមួយនឹងពពកនឹងមកដាក់ជាមួយនឹងposter របស់យើងអូខេហើយពពកកន្លែងនេះរៀងទូចតិចតមកទៀតមានពពកពីខាងលើយើងអាចអូពពកនឹងមកហើយដាក់នៅខាងលើតមកទៀតធ្វើការដក opacity វាបន្តិចមកទៀតមកអូខេតទៅយើងដាក់ជាមួយនឹងអក្សររបស់យើងមក Starbucks នេះគឺអក្សរធំខ្ញុំអាចធ្វើការដូរ font យើងអាចចូលទៅកាន់ character ដើម្បីដូរ font ណាអញ្ចឹងបើសិនបើយើងមើលកន្លែងនេះអត់មានឃើញ character ទេយើងអាចចូលទៅកាន់ window មកបន្តមកទៀតរកពាក្យថា character បន្តមកទៀតចុចកន្លែងនេះមកដើម្បីឲ្យវាអក្សរធំហើយខ្ញុំអាចចុចកន្លែងនេះដើម្បីធ្វើការដូរជាមួយនឹងstyle នៃអក្សរនឹងបានឧទាហរណ៍ថា big Justin អូខេខ្ញុំអាចធ្វើការបរិយាបន្តិចមកឲ្យដូចជាមួយនឹងអក្សររបស់គេហ្នឹងហើយជាមួយនឹងខាងក្រោមនេះlower ការដូរតមកទៀតរៀងទាញគ្នាបន្តិចយើងអាចចូលកន្លែងនេះមកដើម្បីទាញចឹងគេថា poster របស់យើងគឺធ្វើបានរួចរាល់ហើយសម្រាប់រូបភាពនេះគឺខ្ញុំទាញចេញពីunplus.com
ហើយអ្នកនរគ្នាអាចទៅ download បាននៅលើ website ហើយខ្ញុំចង់បញ្ជាក់តិចកន្លែងនេះណាហេតុអីបានជាកន្លែងនេះរៀងធ្ងន់ហើយកន្លែងនេះរៀងស្រាលព្រោះដោយសារតែយើងចង់បញ្ជាក់ថាពន្លឺគឺ direction ចេញពីខាងឆ្វេងមកអញ្ចឹងកន្លែងនេះគឺខាងឆ្វេងគឺវាច្បាស់ជារៀងស្រាលជាងខាងស្ដាំនេះដោយសារតែខាងស្ដាំនេះគឺជាកន្លែងដែលទទួលរងនៅស្រមោលអញ្ចឹងណាហើយយើងអាចមើលបានថាកែវនេះគឺយើងមើលពីខាងក្រោមឡើងទៅលើបើសិនជាយើងរករូបកែវមកដែលមាន perspective មើលពីក្រោមពីលើចុះទៅក្រោមអញ្ចឹងយើងអាចធ្វើ style មួយនេះបានទេអញ្ចឹងដើម្បីអាចធ្វើ style មួយនេះបានយើងរកកែវណាដែលមាន perspective ពីខាងក្រោមឡើងទៅលើអញ្ចឹងនេះគឺជា tip ខ្លីៗមួយឬក៏ tip តូចមួយដែលខ្ញុំគិតថាវាអាចជួយសម្រួលអ្នកនរគ្នាឲ្យបង្កើនជាមួយនឹង creativity នៅពេលដែលយើងធ្វើការ design ជាមួយនឹង poster របស់យើងដែរអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នេះទេហើយអរគុណសម្រាប់ការទស្សនាវីដេអូនេះហើយខ្ញុំសង្ឃឹមថាវីដេអូនេះអាចនឹងជួយអ្នកនរគ្នាមួយផ្នែកនៅក្នុងការធ្វើ poster ដែរមិនថាអ្នកនរគ្នាជាអ្នកលក់កាហ្វេឬក៏អ្នកនរគ្នាជាអ្នកបុគ្គលិកដែលធ្វើការនៅហាងកាហ្វេឬក៏ធ្វើការខាង cosmetic ឬក៏ design ទៅលើ product ផ្សេងខ្ញុំគិតថានេះជាអាចជា idea មួយឬក៏ជាចំណេះដឹងមួយអាចជួយអ្នកនរគ្នាបានខ្លះនៅក្នុងកិច្ចការងារនៅក្នុងការធ្វើ poster អ្នកនរគ្នាអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូនេះម្ដងទៀតបើសិនមានអីជាចម្ងល់ឬក៏ឆ្ងល់ឬក៏ចង់បានជាមួយនឹងប្រភេទ poster បែបណាអាចតម្លែង comment នៅខាងក្រោមមកអរគុណម្ដងទៀតសម្រាប់ការទស្សនាវីដេអូនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត